អនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូននៅតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានវិលមកជួបខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំបាននឹងលើកយកនៅសារព័ត៌មានមួយកន្លែងនៅនិយាយអំពីថៃស្រីនាងដែលបានបង្ហោះនៅវីដេអូសិចស៊ីលក់ផលិតផលតាមអនឡាញតែមុននឹងយើងចូលដល់សារព័ត៌មាននេះសូមសួរពុកម៉ែបងប្អូនមេត្តាជួយចុចជាវឬចុច Subscribe ឬដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗទាំងទៀតបាទថៃស្រីនាងដែលបង្ហោះវីដេអូសិចស៊ីលើសដើមត្រូវបានឃាត់ខ្លួនសារជាថ្មីស្រីរកស៊ីតាមអនឡាញម្នាក់ដែលតែងតែផ្សាយឡាយលក់ផលិតផលតាម Facebook បញ្ចេញអស់គេខ្មាស់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនមកវិញបន្ទាប់ពីសមត្ថកិច្ចហៅមកធ្វើកិច្ចសន្យាហើយបែរជាល្មើសនឹងកិច្ចសន្យានិងបន្តប្រព្រឹត្តអំពើអត់ឃើញខ្មាស់នោះម្ដងទៀតស្រីអាយុ39ឆ្នាំឈ្មោះវ៉ែនរចនាហៅថៃស្រីនាងត្រូវបានគេស្គាល់ថាជាស្ត្រីលក់ផលិតផលតាមអនឡាញរបស់ខ្លួនតាមបណ្ដាញសង្គម Facebook ដោយបានបញ្ចេញសាច់សរខ្ចីត្រលុកត្រលន់និងបង្ហាញគេខ្មាស់មួយចំនួនដែលអំពើទាំងនោះបានរងការរិះគន់យ៉ាងក្រៃលែងស្ត្រីរកស៊ីម្នាក់នោះមានទីលំនៅក្នុងខណ្ឌទួលគោករាជធានីភ្នំពេញស្ត្រីឈ្មោះវ៉ែនរចនាហៅថៃស្រីនាងកាលពីថ្ងៃទី19ខែកុម្ភៈត្រូវបានសមត្ថកិច្ចកោះហៅសាកសួរនិងក្រោយមកបានធ្វើកិច្ចសន្យានឹងថែមទាំងបញ្ជាក់ក្នុងវីដេអូសារភាពអំពីការថតឡាយលក់ផលិតផលតាម Facebook បង្ហាញគេខ្មាស់ផងដែរលោកឧត្តមសេនីយ៍ឯកសថេតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានថ្លែងប្រាប់កាសែតក្នុងស្រុកមួយថាសមត្ថកិច្ចពិតជាឃាត់ខ្លួនស្ត្រីឈ្មោះង៉ែតរចនាហៅថៃស្រីនាងពិតប្រាកដមែនតាក់ទងការបង្ហាញគេខ្មាស់ដោយមិនរៀងចារលោកស្នងការបានបញ្ជាក់ថាការឃាត់ខ្លួននេះគឺតាមបញ្ជារបស់លោកកៅធាព្រះរាជអាជ្ញាសាលាដំបងរាជធានីភ្នំពេញចំណែកអធិការនគរបាលខណ្ឌទួលគោកលោកសុកហេងបាននិយាយថាលើកនេះប្រហែលជាចាត់ការតាមច្បាប់ហើយស្ត្រីឈ្មោះង៉ែតរចនាហៅថៃស្រីនាងស្នាក់នៅសង្កាត់បឹងកក់ទី1ដែលតែងតែផុសរូបភាពនិងវីដេអូឃ្លីបលក់សម្លៀកបំពាក់សិចស៊ីជ្រុលហួសហេតុនោះធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សេចក្តីថ្លៃថ្នូរទំនៀមទម្លាប់ប្រពៃណីនិងកិត្តិយសស្ត្រីខ្មែរត្រូវបាននាំខ្លួនមកកាន់អធិការដ្ឋាននគរបាលខណ្ឌទួលគោកម្ដងរួចហើយកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2020នឹងឲ្យវិលត្រឡប់ទៅផ្ទះវិញបន្ទាប់ពីនាងបានសម្ពាសសុំទោសជាសាធារណៈនៅរាល់កំហុសឆ្គងនិងធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពផ្សព្វផ្សាយឡាយចាប់ពីពេលនោះតទៅប៉ុន្តែមិនបានប៉ុន្មានម៉ោងផងនាងក៏បានបង្ហោះរូបភាពសិចស៊ីហួសហេតុដដែលជាលើកទី2សមត្ថកិច្ចខណ្ឌទួលគោកបាននាំខ្លួននាងថៃស្រីនាងមកសួរនាំរឿងចេតនាឌឺដងដាក់ប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែនឲ្យបញ្ឈប់ការឡាយស្ទើរចេញគេខ្មាស់សូមជម្រាបថានៅក្នុងកិច្ចប្រជុំបូកសរុបការងាររបស់ក្រមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2020សម្ដេចតេជោហ៊ុនសែននាយករដ្ឋ
ថមន្ត្រីបានបញ្ជាឲ្យក្រសួងមហាផ្ទៃធ្វើការងារក្នុងបទល្មើសបច្ចេកវិទ្យាដើម្បីពិនិត្យមើលនិងចាត់វិធានការរាល់វីដេអូអាសភាពរបស់ស្ត្រីខ្មែរមួយចំនួនដែលបានថតនិងបែកធ្លាយដោយខ្លួនឯងដែលមានតាម website មួយចំនួនព្រោះនេះពិតជាមានការប៉ះពាល់យ៉ាងខ្លាំងដល់កិត្តិយសនិងសិលធម៌របស់ស្ត្រីខ្មែរហើយណាមួយកម្ពុជាក៏គ្មានច្បាប់ឲ្យធ្វើបែបនេះដែរជាមួយគ្នានោះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានប្រមានចាត់វិធានការអ្នកដែលផ្សព្វផ្សាយលក់ផលិតផលតាមអនឡាញមួយចំនួនដែលមានការស្លៀកពាក់សិចស៊ីជ្រុលនិយមហើយធ្វើការផ្សព្វផ្សាយឡាយលក់ផលិតផលរបស់ខ្លួនលើបណ្ដាញសង្គមផ្សេងៗដែលនេះក៏ជាការប៉ះពាល់ដល់តម្លៃសិលធម៌និងកិត្តិយសស្ត្រីខ្មែរយើងផងដែរបាទនេះគឺជាព័ត៌មានមួយដែលកាលពីពេលថ្មីៗនេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលរបស់យើងបានប្រកាសនៅថ្ងៃទី17ខែកុម្ភៈថាចំពោះអ្នកដែលបានផ្សព្វផ្សាយឡាយលក់ផលិតផលតាមអនឡាញដែលបង្ហាញនៅគេខ្មាស់បង្ហាញនៅភាពស៊ីកស៊ីជ្រុលនិយមដែលធ្វើឲ្យប៉ះពាល់ដល់ប្រពៃណីទំនៀមទម្លាប់វប្បធម៌អរិយធម៌ខ្មែរដែលធ្លាប់តែមានស្រីថ្លៃថ្នូរនោះនារីម្នាក់នេះគាត់ក៏បានដឹងព័ត៌មាននឹងហើយហើយអញ្ញាធិក៏បានហៅទៅសួរនាំនឹងធ្វើកិច្ចសន្យាប៉ុន្តែបន្ទាប់ពីធ្វើកិច្ចសន្យារួចរាល់ហើយនោះមិនទាន់បានប៉ុន្មានម៉ោងផងក៏គាត់ចាប់ផ្ដើមធ្វើសកម្មភាពនេះជាដដែលៗមិនដឹងថាគាត់យល់ឃើញយ៉ាងម៉េចបានគាត់ធ្វើបែបនេះម្ដងទៀតដោយសារគាត់ធ្វើនឹងដោយសារតែថាវិការឬក៏គាត់ថាប្រព័ន្ធច្បាប់នៅស្រុកខ្មែរធូររលុងមិនជាបញ្ហាអីឬក៏គាត់គាត់ថាសម្ដេចនាយកនិយាយទៅមានប្រសាសន៍ទៅគ្រាន់តែនិយាយឲ្យចោលបាទយើងគិតទាំងអស់គ្នាអញ្ចឹងយើងទាំងអស់គ្នាយើងគិតឲ្យថាលុយគឺសំខាន់ណាស់នៅក្នុងសង្គមបច្ចុប្បន្ននេះបាទទាំងគេទាំងខ្ញុំត្រូវការលុយដើម្បីរស់ប៉ុន្តែយើងត្រូវតែគិតថាពេលខ្លះក៏វាប៉ះពាល់ដល់ secret ថ្លៃថ្នូរសីលធម៌វប្បធម៌អរិយធម៌របស់យើងដែរអញ្ចឹងវិធីសាស្ត្រនៃការរកលុយមានច្រើនប្រភេទច្រើនច្រកច្រើនរបៀបណាស់មិនចាំបាច់ឡាយលក់ផលិតផលលិចលើលិចក្រោមចេញលើចេញក្រោមដែលពាក់ព័ន្ធនឹងភាពអ៊ីនខ្មាស់ពាក់ព័ន្ធនឹងគេខ្មាស់របស់ស្ត្រីខ្មែរនោះធ្វើចឹងអស់តម្លៃធ្វើចឹងមនុស្សមួយចំនួនធំគាត់មិនត្រឹមតែស្អប់ខ្ពើមទេគាត់វាយតម្លៃថាយើងជាមនុស្សបែបណាហេតុអីមកយើងធ្វើបែបនេះមនុស្សមួយចំនួនទ្វីគាត់តែគាត់ត្រូវការភាពស្អាតត្រូវការលេត្រូវការផលិតផលដើម្បីប្រើដើម្បីឲ្យស្អាតប៉ុន្តែមនុស្សមួយចំនួនទៀតក៏គាត់មិនដែលគិតដល់ថានោះដែរស្អាតស្អាតជារឿងមួយសំខាន់ហើយក៏ប៉ុន្តែបើសិនជាយើងធ្វើជ្រុលពេកក៏វាមិនល្អដែរហើយដូចជាសពថ្ងៃនេះប្រហែលថ្ងៃមុននេះសម្ដេចនាយកឲ្យមានប្រសាសន៍ហើយនឹងចាត់វិធានការចំពោះអ្នកលក់ផលិតផលតាមអនឡាញទាំងឡាយណាក៏ដោយដែលឡាយលក់ផលិតផលហួសហេតុធ្វើឲ្យបាត់បង់អស់នៅសេចក្តីថ្លៃថ្នូរជាស្ត្រីខ្មែរហើយខ្ញុំក៏ដូចជាប្រជាពលរដ្ឋមួយចំនួនធំក៏ប្រហែលជាគ្រប់គ្រងនៅទង្វើឬក៏នៅសកម្មភាពឬក៏នៅប្រសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននេះផងដែរអញ្ចឹងសូមធ្វើកិច្ចការការងារនេះឲ្យមានប្រសិទ្ធភាពខ្ពស់ចាត់ការរាល់ account Facebook ទាំងឡាយណាដែលលក់ផលិតផលមិនគិតដល់សេចក្តីថ្លៃថ្នូររបស់មនុស្សអញ្ចឹងក៏សូមផ្ដាំផ្ញើព័ត៌មាននេះទៅដល់អ្នកលក់ផលិតផលតាមអនឡាញផ្សេងៗទៀត
ដែលមិនទាន់បានទទួលព័ត៌មាននេះក៏សូមទទួលព័ត៌មាននេះចាប់ពីពេលនេះតទៅថាសម្ដេចនាយកបានបញ្ជាឲ្យក្រសួងមហាផ្ទៃដែលមានសម្ដេចក្រឡាហោមសខេងបាទដែលជាឧបនាយករដ្ឋមន្ត្រីនៅក្រសួងមហាផ្ទៃនោះចាត់វិធានការជាបន្ទាន់ចំពោះនារីខ្មែរទាំងឡាយណាដែលលក់ផលិតផលបង្ហាញភាពសិចស៊ីបង្ហាញភាពអត់គេខ្មាស់ធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរធ្វើឲ្យប៉ះពាល់ដល់វប្បធម៌អរិយធម៌សិលធម៌ធ្វើឲ្យប៉ះពាល់ដល់ស្ត្រីខ្មែរធ្វើឲ្យបាត់បង់អស់នៅតម្លៃរបស់ខ្មែរបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នេះទេក៏សូមអរគុណច្រើនដល់ពុកម៉ែបងប្អូនដែលបានតាមដានស្ដាប់ជាមួយខ្ញុំបាទហើយជាចុងក្រោយនេះមេត្តាជួយចុចជាវឬចុច Subscribe ឬចុចសញ្ញាកណ្ដឹងមួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗតាមទៀតរាល់កំហុសឆ្គងដែលកើតឡើងដោយចេតនាក៏សូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងហើយជាចុងក្រោយបើមានបញ្ហាអីសូមខមមិននៅខាងក្រោមវីដេអូនេះអរគុណច្រើនជម្រាបលាជួបគ្នានៅពេលក្រោយ